ប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតនីតិកាលទី7នៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះគណៈដែលយុទ្ធនាការនីការឃោសនានឹងត្រូវបញ្ចប់នៅថ្ងៃទី21ខែកក្កដាឆ្នាំ2023ប្រជាជនប្រមាណជា8លាននាក់ក្នុងចំណោមអ្នកចូលឈ្មោះបោះឆ្នោតជាង9លាន7សែននាក់បានទទួលបានព័ត៌មានពីក្រមការងារគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលហៅកថាគរប នេះបើយោងតាមប្រកាសរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតពាក់ព័ន្ធទៅនឹងបញ្ហាសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាលោកគីសេរីវឌ្ឍដែលជាអ្នកស្រាវជ្រាវសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាបានអះអាងថាស្ថានភាពសេដ្ឋកិច្ចនិងនយោបាយនៅកម្ពុជាហាក់មានភាពប្រក្រតីពុំមានបញ្ហាអ្វីអសកម្មណាមួយឡើយកើតមានឡើងនៅក្នុងអំឡុងពេលនៃការឃោសនាបោះឆ្នោតចាប់ពីថ្ងៃទី1ខែកក្កដារហូតមកដល់ពេលនេះនោះទេគណៈដៃសកម្មភាពអាជីវកម្មនៅដំណើរការជាធម្មតា ដោយពុំមានការស្រង់ទិញទំណេញដែលបង្កឲ្យទំនេញឡើងថ្លៃនោះទេលោកបន្តថារហូតមកដល់ពេលនេះពុំមានអ្វីកើតឡើងរាំងស្ទះទៅដល់សកម្មភាពសេដ្ឋកិច្ចឬការប្រកបរបរធុរកិច្ចនៅក្នុងប្រទេសកម្ពុជាឡើយលោកបានបន្តទៀតថាអេរយាប័តរបស់ប្រជាពលរដ្ឋក៏មានការខុសប្លែកពីការបោះឆ្នោតកាលពីអនាគតមុនៗផងដែរដោយកាលពីអនាគតមុនៗគឺប្រជាពលរដ្ឋគឺស្រង់ទិញអង្គការមហូបអាហារស្តុកទុកដើម្បីបង្ការក្រែងមានបញ្ហារាំងស្ទះនយោបាយណាមួយកើតឡើងនោះ តើត وء ទៅនឹងបញ្ហាសេដ្ឋកិច្ចនេះផងដែរលោកសុងសរនដែលជាអគ្គនាយកក្រុមហ៊ុន Amro Rai Cambodia ដែលជាក្រុមហ៊ុននាំជញ្ចឹងអង្គរឈៀនមុខគេមួយនៅក្នុងប្រទេសកម្ពុជាបានលើកឡើងថាស្របពេលដែលការបោះឆ្នោតចិត្តចោតមកដល់នោះលោកពុំឃើញមានបជាប្រដ្ឋណាមគ្នាទៅសម្រ وق តេងស្បៀងដើម្បីស្តុកទុកមុនពេលបោះឆ្នោតនោះទេ។លោកបានបន្តទៀតថាតម្លាយអង្គរលក់នៅក្នុងស្រុកក៏មានស្ថិរភាពផងដែរដោយពុំមានការសម្រ وق តេងពីសํานាក់បជាប្រដ្ឋនោះឡើយ។ លោកបានបន្តទៀតថាក្នុងនាមជាសហគមន៍ក្នុងស្រុកមួយរូបលោកកិត្តថាការបោះឆ្នោតលើកនេះគឺมันមានបញ្ហាអ្វីកើតឡើងឡើយគឺនឹងមានភាពល្អប្រសើរចំពោះទីផ្សារបញ្ហាប្រឈមសោះថ្ងៃគឺការទម្លាក់ចុះនៃសេដ្ឋកិច្ចសកលជាពិសេសទីផ្សារនៅអឺរ៉ុបនិងអាមេរិកក៏ដូចជាទីផ្សារមួយចំនួននៅប្រទេសចិនក៏មានកំណើតយឺតផងដែរដោយសារតែការអូសបន្លាយនៃបញ្ហារុស្ស៊ីនិងអ៊ុយក្រែនជាដើមលោកបានបន្តទៀតថាទោះបីជាបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចក្នុងរយៈពេល20ឆ្នាំក៏ដោយ ក៏ជាធម្មតាបัญហាសកលធំធំដូចជាវិបត្តិហិរញ្ញវត្ថុឆ្នាំ2008និងជំងឺ Covid-19 រាជរដ្ឋាភិបាលកម្ពុជាបានកំណត់ត្រាច្បាស់លាស់ក្នុងការគ្រប់គ្រងហិរញ្ញវត្ថុនិងសារពើពន្ធដោយមានភាពឆ្លាតវៃនិងល្អបំផុតហើយបានងើបចេញពីវិបត្តិទាំងអស់នេះបានយ៉ាងលឿន ស ोम មជ្ឈដ្ឋានរដ្ឋរដ្ឋថាវិបាកកម្ពុជាបានព្យាករថាសេដ្ឋកិច្ចកម្ពុជាក្នុងឆ្នាំ2023នេះត្រូវបានវិលដំឡែកឡើងវិញថានឹងស្រេចបានក្នុងកំណើនប្រមាណជា5.6%ដោយទៅនឹងការព្យាករកាលពីដើមឆ្នាំគឺខ្ពស់ជាងឆ្នាំ2022ដែលស្រេចបានកំណើន5.2%តែប៉ុណ្ណោះ